ច្រើនណាស់ចន្ទីនេះយោហប់ទុំស្រស់ហ្នឹងអាឡាក៏ហប់ផ្អឹកអូយឲ្យមិនដាច់មួយច្រើនណាស់ហប់ ចន្ទីមកកម្លាំងថ្លៃផងឥឡូវចន្ទីជ្រុះឡើងរេលអូត្រូវបានហើយតកែចន្ទីបងមកលេងប្អូនឥឡូវប្អូនជូនបងដើរលេងចកាតាមមួយចន្ទី យូរយូរក៏បានជុំគ្នាម្ដងពីអ្នកបងប្អូនម៉ែខ្ញុំហើយនិងអ៊ំខ្ញុំហ្នឹងណាគឺថាអ៊ំមកពីខាងខេត្តកំពង់ធំមកលេងម៉ែនៅខាងខេត្តឧត្តរមានជ័យណែចំណែកឯខ្ញុំវិញក៏នៅខេត្តកំពង់ធំដែរក៏មកលេងម៉ែជាមួយអ៊ំនៅខាងខេត្តឧត្តរមានជ័យដែរមកដល់ហ្នឹងគឺម៉ែគាត់នាំដើរមើលចកាចន្ទីណាឃើញថាចន្ទីរបស់ម៉ែហ្នឹងគឺផ្លែច្រើនមែនតើគាត់ថាវាផ្លែអត់សូវចកោមចកោមនេះវារៀងរាយរាយណាដូចឆ្នាំទៅចកោមចកោមល្អមែនតើមកឆ្នាំនេះផ្លែរាយរាយរៀងលាក់លឹកចឹងណាមើលអត់សូវដឹងម៉ានទេជាងមើលពីលើទៅវាលាក់លឹកក្នុងលឹកហ្នឹងមើលសូវឃើញក្រហមហើយពេលវាធ្លាក់មកបានដឹងថាអូចន្ទីនេះផ្លែមែនតើឆ្នាំនេះរៀងយឺតមែនតើខែនេះហើយទៅចាប់ដើមទុំទេ រាល់ដងខែហ្នឹងគឺចាប់ផ្ដើមពេញរុះហើយឥឡូវនេះគឺថាដើមខ្លះក៏ជ្រុះច្រើនទៅហើយដើមខ្លះក៏អត់សូវជាជ្រុះច្រើនប៉ុន្មានទេថាមកដល់ចកាចន្ទីហ្នឹងមានអារម្មណ៍ថាស្រស់ស្រាយមែនតើណាបងប្អូនមកដល់ថាឃើញសប្បាយចិត្តខ្លាំងមែនតើឃើញចន្ទីបានផលបានអីចឹងណាហើយយើងចាប់ផ្ដើមដើមដល់រៀងដើមរៀងទូទូចឹងណាគឺថាចន្ទីគាត់ដាំអត់អត់ស្មើគ្នាទេវាមានឆ្នាំខ្លះទៅធំទៅចាឆ្នាំខ្លះអឺចន្ទីនៅតូចចឹងណាគឺថាយើងអត់ដាំមួយឆ្នាំទាំងអស់ទេយើងដាំមួយឆ្នាំតិចមួយឆ្នាំតិចចឹងណា ទៅពេលចឹងទៅចន្ទីវាធំអត់សូវស្មើគ្នាទេកន្លែងណាដាំមុនទៅវាធំចឹងទៅកន្លែងណាយើងដាំក្រោយក៏វាទើបទៅធំចឹងទៅវាអត់សូវស្មើគ្នាមកទេហើយម្ដើមនេះវិញអូយឡើងជ្រុះឡើងម្ដើមហ្នឹងគឺថាឡើងក្រហមឆ្អឺឆ្អើហ្មងឡើងពេញហ្នឹងហើយក្របក៏ល្អល្អទៀតណាក្របនឹងសសស្ពុះ រើសពីរដងហើយបានអ្នករើសគ្នានេះ200បដគឺងើបទៅរើសពីរវគ្គហ្នឹងបាន ចាំនេះអន្ទឹមចាប់ដើមទុំមែននេះវគ្គក្រោយហ្នឹងទៅមកវគ្គក្រោយទុំហ្នឹងចាប់ដើមនេះនេះហ៎នេះបើអានេះអាដល់មុនមុននេះអាវាស្កាល់ បោះឲ្យសាលីដែរមើលបង អានេះដល់វគ្គមុនហ្នឹងនេះ ហើយឥឡូវនេះដើរដើរហត់ទៅណាអ៊ំគាត់ហត់គាត់ឌីស្រេចទឹកក៏ទឹកមានដាក់មកតែតែគាត់អត់ពិសាទេប៉ុន្តែគាត់មកបេះចន្ទីយកមកបឺទឹកក៏ថាអូឆ្ងាញ់ណាស់ជាតិមែនតើនិយាយទៅមិនទៅហូបមួយណាទេហើយខ្ញុំទៅលេងដែរហ្នឹងក៏ឃើញចន្ទីក្រិនអាអាពេលដែលយើងនៅពីផ្ទះណាគេថាទៅដល់អូជាមួយខ្វាកហូបចន្ទីណានៃម្ដងមើលចៅមួយស្ករស្ករហូមអីចឹងណាតែពេលទៅដល់មានណាបងអូនអូគ្មានបានហូបអីមកផ្លែទេត្រឡប់មកវិញបានអូយស្ដាយមែនតើប្រាប់តែដើរមើលដើរដើរដើរហ្នឹងស្រាប់តែមេឃល្ងឹតរោភ្លៀងស្រាប់តែភ្លៀងមកភ្លៀងហ្មងអត់មានប្រាប់មុនទេថាមានផ្គរដិតដិតលឿនគ្រាន់តែមេឃល្ងឹតឈឹប មកភ្លៀងរត់ទៅក្នុងផ្ទះសិនពីអ្នកអ៊ំ3អ្នកម៉ែហ្នឹងភ្លៀងមួយមេនេះមិនមែនតូចតាចទេដាក់មកលេងមួយមេធំតែម្ដងណាហើយចន្ទាណាដែលត្រូវទុំប្រុងជ្រួយហ្នឹងត្រូវតែខ្យល់តិចហ្នឹងធ្លាក់មកក៏ដុកដុកអស់ហើយបន្ទាប់ពីភ្លៀងរួចហើយឃើញថាស្លឹកចន្ទីហ្នឹងឡើងខៀវស្រស់ប្រប្រងតែម្ដងណាចំណែកអាក្រមដើមវិញគឺថាចន្ទីអាទុំទុំហ្នឹងធ្លាក់មកអស់ហើយអាខ្ចីអាធ្លាក់ទេធ្លាក់តែអាទុំអាល្មមជ្រុះហ្នឹងឯងព្រោះថាវាភ្លៀងខ្លាំងប៉ុន្តែវាអត់សូវមានខ្យល់ខ្លាំងប្រហែលទេគ្រាន់តែភ្លៀងរួចហ្នឹងដើររើបានឡើងមកពនូកហើយហើយមួយគ្រាប់គេឡើងសសស្គុះតែម្ដងណាឃើញរៀងខ្មៅខ្មៅចឹងគឺវាប្រឡាក់ដីនៅពេលដែលភ្លៀងមកវាខ្ទាតប្រឡាក់សាច់ណាតែពេលគ្រាប់វិញឡើងសល្អមែនតើ